បាទសួស្តីបងប្អូនអរគ្នានេះម្រេចយើងលាងទឹកស្អាតចឹងហើយយើងយកមកហាលចឹងទៀតហើយហើយខ្ញុំអត់ទាន់ហ៊ានសម្រុកធ្វើទេដោយសារអីអឺយើងត្រូវលាងទឹកហ្នឹងហើយយើងត្រូវហាលហើយយើងត្រូវការថ្ងៃល្អហើយបងប្អូនដឹងស្រាប់ហើយមួយរយៈហ្នឹងតាំងពីភ្ជុំមុនភ្ជុំក្រោយភ្ជុំកំឡុងពេលភ្ជុំហ្នឹងគឺភ្លៀងបន្តរហូតហ្នឹងអញ្ចឹងអត់ទាន់ហ៊ានហាលលាងអីច្រើនទេ អឺប៉ុន្តែបើសិនជាបន្តិចទៀតអាចថាថ្ងៃរៀងល្អបន្តិចគឺយើងអាចលាងបានច្រើនយើងលាងឲ្យហាលឲ្យបងប្អូនមើលម្រេចមើលគ្រាប់ម្រេចមើលបាទអឺសឹងតែមានអាបើសិនតែខ្ញុំ select យកអាម្រេចសសនេះអាសនេះផ្សេងអាសនោះយើងលក់បានថ្លៃទៀតប៉ុន្តែខ្ញុំមិន select ទេអាចថាយើងដាក់ទៅយ៉ាងអញ្ចឹងទៅគ្រាប់ក៏យើងដាក់អញ្ចឹងអឺម៉ត់ក៏យើងយកអានឹងទៅកិនដែរហើយបងប្អូននេះអត់ដាក់នេះទេណាខ្ញុំអត់មានអឺនេះអត់ គេហៅដាក់ចុងដាក់អីណាគឺកិនទៅឯងសុតអញ្ចឹងតែម្ដងអឺបងប្អូនដែលទិញគ្រាប់ឬក៏ទិញម៉ត់គឺគុណភាពមិនខុសគ្នាទេបងប្អូនគុណភាពវាអត់ខុសគ្នាទេបងប្អូនឃើញទេអញ្ចឹងសូមជួយគ្រប់គ្រងហើយសូមមានទំនុកចិត្តលើពួកខ្ញុំហើយពួកខ្ញុំនឹងព្យាយាមសម្រិតសម្រាំងមិនឲ្យបងប្អូនខកចិត្តទេបាទអ្វីដែលសំខាន់បំផុតគឺខ្ញុំត្រូវការការគ្រប់គ្រងពីបងប្អូនហើយខ្ញុំនឹងផ្ដល់ជូនបងប្អូនវិញនៅទំនុកចិត្តក៏ដូចជាគុណភាពនៃម្រេចពេលបងប្អូនយកទៅទទួលទានយកទៅទុកយកទៅប្រើប្រាស់នៅក្នុងភោជនីយដ្ឋាននៅក្នុងអឺផ្ទះបាយគឺពិតជាមានគុណភាពល្អ100%បាទអរគុណជំរាបលា។